របស់ក្រុមជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅប៉ូដកម្មនឹងចម្រេះដំផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំមកបានលើកយកនៅអត្ថបទប៉ូដកម្មមួយទៀតឲ្យដែលមានចំណងជើងថាថ្មីចាស់អត់ដែលស្គាល់គ្នាសោះស្រាប់តែឆាតមកសុំលុយចាយប្រចាំខែពីកញ្ញាវ៉ានីឡាដល់ពេលសួរនាំដឹងមូលហេតុ កញ <laughs> bon ្ញាកៀងនិយាយលែងចេញបាទហាក់ទៅតែបាទមកប្រចាំប្រកាសជាស្គល់រុញមកឆាយនៅអតីតតារាចម្រៀងសំឡេងស្រទុននិងសម្រស់បានបាទគឺកញ្ញាវ៉ាន់នីឡាដែលប្រហែលប៉ុន្មានឆ្នាំចុងក្រោយមកនេះហាក់មិនទទួលដំណែងណាមួយថានាងនឹងនឹងវិលត្រឡប់មកចូលសិល្បៈវិញយ៉ាងណានោះទេ មកគណៈអ្នកគាំទ្រនាងតែងតែចង់ឃើញការវល់ត្រឡប់របស់នាងជាមួយនឹងប័តចម្រៀងថ្មីថ្មីផងដែរមកថ្មីបាននាងមិនតวนវល់ចូលបាទវល់ត្រឡប់ទៅโลกក្នុងពិភពសិល្បៈវិញយ៉ាងណាក្តីតែวานิลาមកក៏តែងតែឧស្សាហ៍បង្ហោះរូបភាពមួយចំនួនមកនៅលើកេនី Facebook ផ្ទាល់ខ្លួន បានដើមបៃជាការនិក្រលឹកដល់អ្នកគមត្រផងដែរបាទហើយជួនកាលគេក៏បានឃើញនាងជ្រៀងបង្ហោះនៅលើមណ្ដាយ TikTok ដែលជាការរំសាយអារម្មណ៍និងសម្រាប់ចែកជូនដល់អ្នកគមត្រនាងកន្លងមកមកចំណាំមិញកាលពេលថ្ងៃទី3ខែឧសភាឆ្នាំ2021នេះ Vanilla ក៏បានបង្ហោះសារហួស71ទៅលើមនុស្សម្នាដែលបានឆាតមកកាន់នាង ដើម្បីសំឡ ույ យទុកចាយប្រចាំខែបាទមកហើយថែមទាំងនិយាយឡើងថាវ៉ានីឡាគឺជាម្ដាយរបស់ខ្លួនកាលពីជំនាន់ថ្មទៀតផងបាទជាហេតុធ្វើឲ្យអតីតតារាចម្រៀងរូបនេះបង្ហាញការខុសចិត្តជាខ្លាំងផងដែរបាទបាទនៅសក់សក់បាទស្រាប់តែមានអ្នកឆាតមកសំឡ ույ យចាយបាទហើយប្រាប់ថាបាទ លួនជាកូនរបស់វ៉ានីឡាវិជាតិមុនបាទសូមអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា